ชายนั้นก็ลยานสมัยหาเปรียบานหนึ่งบะสาบะใสสำคัญจัดจังสมควรชื่อจังกลุยปากาเชียสมตนเวหางงเชื่อนาต่อตายชิงายขนี้อานายแต่ก็เมฆนาสงวนបាទសូមអរគុណអរគុណដល់ស្នូទេះដែរហើយសូមគោរពផ្ញើជូនសាជាថ្មីម្ដងទៀតសម្រាប់បទចម្រៀងយើងខ្ញុំពីអ្នកកញ្ញាឆោមនិមលមីបទនេះជូនចំពោះដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសជាពិសេសគឺនៅឯសហរដ្ឋអាមេរិកស្ដាប់កំសាន្តផងដែរចាសូមជូនបទចម្រៀងនេះដល់បងប្អូនទាំងអស់នៅទីនេះក៏ដូចនៅតាមគេហដ្ឋានចា Merry Christmas ចាទាំងអស់គ្នាហើយក៏ដូចបងប្អូននៅតាមគ្រប់ប្រទេសទាំងអស់ចាសូមអរគុណច្រើនចាសូមអរគុណជួបយើងខ្ញុំនៅបទក្រោយទៀតបាទចាសូមអរគុណសូមអរគុណបងប្អូន